ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយដែលនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀប boost view live Facebook ជាមួយនឹង website JSMM។ សម្រាប់វីដេអូមួយនេះគឺពិតជាស័ក្តិសមមែនទែនដល់បងប្អូនដែលធ្វើអាជីវកម្មលក់ដូរតាមអនឡាញឬក៏បងប្អូនដែលចូលចិត្ត live វីដេអូអំពីហ្គេមហើយបងប្អូនចង់ឲ្យការ live របស់បងប្អូនមានចំនួនអ្នក view ច្រើនច្រើនបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូននឹងឃើញប្រសិទ្ធភាពពិតៗបន្ទាប់ពីបងប្អូនបានធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះចំពោះវិធីធ្វើវិញគឺអត់មានអីពិបាកទេបងប្អូនគឺបងប្អូនគ្រាន់តែមាន link live របស់បងប្អូនបងប្អូនអាច boost ចំនួន view បានយ៉ាងច្រើនទៅតាមបំណងរបស់បងប្អូនបានដោយប្រើពេលត្រឹមតែប៉ុន្មាននាទីតែប៉ុណ្ណោះបងប្អូនហើយបើនិយាយអំពីតម្លៃសេវាកម្មវិញគឺបងប្អូនកុំព្រួយបារម្ភខ្លាចតម្លៃសេវាកម្មអាចនឹងថ្លៃអីបងប្អូនដោយសារតែក្នុង website JSMM គ្រប់សេវាកម្មទាំងអស់គឺសុទ្ធតែមានតម្លៃសមរម្យមែនទែនដូច្នេះហើយកុំឲ្យខាតពេលយូរបងប្អូនអាចទៅតាមដានវិធីធ្វើនៅក្នុងវីដេអូមួយនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាជាដំបូងតម្រូវឲ្យបងប្អូន sign up ឬ sign in ចូលទៅកាន់ website JSMM ជាមុនសិនដើម្បីចូលធ្វើសេវាកម្មសម្រាប់បងប្អូនដែលជាសមាជិកថ្មីបងប្អូនអាចបង្កើតគណនីមួយដើម្បីចុះឈ្មោះចូលធ្វើសេវាកម្មបានហើយប្រសិនបើបងប្អូនអត់ទាន់ចេះបង្កើតឬក៏អត់ទាន់ចេះពីរបៀបចុះឈ្មោះចូលទេបងប្អូនអាចចុចចូលមើល link ដែលនៅខាងក្រោមវីដេអូមួយនេះបានដើម្បីដឹងពីរបៀបនៃការចុះឈ្មោះចូលនៅពេលដែលបងប្អូនបាន sign up ឬ sign in ចូលទៅក្នុង website ហើយហើយបងប្អូននឹងឃើញមាននៅទម្រង់បែបនេះបន្ទាប់មកបងប្អូនឃើញមានពាក្យ Instagram Telegram នៅខាងក្រោមនឹងបងប្អូនអូសវាមកបងប្អូននឹងឃើញមានពាក្យថា Facebook បងប្អូនអាចចុចចូលទៅលើពាក្យថា Facebook នឹងបានហើយបន្ទាប់មកបងប្អូនអូសវាមកក្រោមបន្តិចហើយបងប្អូនចុចចូលទៅលើពាក្យថា category ដែលនៅក្នុងហ្នឹងគឺវាមានសេវាកម្មច្រើនមែនទែនបងប្អូនដែលតាក់ទងទៅនឹង Facebook គឺវាមានសេវាកម្មដូចជា Facebook Page Follower, Page Like បូក Follower, Group Member, Post Like, Post Reaction, Page Review, Post Share Video View, Facebook Comment, Facebook Live Stream View គឺមានទាំងអស់បងប្អូនបងប្អូនចង់ចូលធ្វើសេវាកម្មមួយណាបងប្អូនអាចចុចចូលជ្រើសរើសទៅលើសេវាកម្មមួយនឹងបានហើយសម្រាប់បងប្អូនដែលចង់ធ្វើសេវាកម្មតាក់ទងទៅនឹងការបង្កើនចំនួន view នៅលើការ live បងប្អូនអាចចុចចូលទៅលើសេវាកម្មដែលមានពាក្យថា Facebook Live Stream View បានហើយនៅខាងក្រោមហ្នឹងគឺវាមានពីរសេវាកម្មដែលតាក់ទងទៅនឹង Facebook Live Stream View គឺវាមានដូចជា Facebook Live Stream View High Quality និង Facebook Live Stream View ធម្មតាចំពោះពីរសេវាកម្មហ្នឹងគឺស្រដៀងតែគ្នាទេបងប្អូនហើយគុណភាពក៏ដូចគ្នាដែរបងប្អូនបងប្អូនអាចចុចចូលជ្រើសរើសទៅលើសេវាកម្មមួយណាក៏បានដែរបងប្អូនហើយសម្រាប់ខ្ញុំគឺខ្ញុំជ្រើសរើសទៅលើសេវាកម្ម Facebook Live Stream View High Quality។ បន្ទាប់ពីបងប្អូនបានចុចចូលជ្រើសរើសសេវាកម្មហើយហើយបងប្អូនអាចអូសមកក្រោមបន្តិចទៀតបងប្អូនចុចចូលទៅលើ service ដែលនៅក្នុងហ្នឹងបងប្អូននឹងឃើញមាន service ជាច្រើនប្រភេទសម្រាប់ឲ្យបងប្អូនចុចចូលជ្រើសរើសប្រើប្រាស់ទៅតាមតម្រូវការរបស់បងប្អូនគឺវាមាន service ដូចជា Facebook Live Stream View Max 500K ដែលមានរយៈពេល15នាទី30នាទី45នាទី60នាទី90នាទី120នាទីនិង150នាទីចំពោះរយៈពេលដែលនៅលើ service នីមួយៗដោយដែលបងប្អូនបានឃើញនឹងវាគឺជារយៈពេលនៃចំនួន view នៅលើការ live របស់បងប្អូនឧទាហរណ៍បងប្អូនជ្រើសរើសទៅលើ service ដែលមានរយៈពេល15នាទីដូច្នេះនៅពេលដែលបងប្អូន boost view ទៅចំនួន view នៅលើការ live របស់បងប្អូនគឺមានត្រឹមតែរយៈពេល15នាទីទេបងប្អូនមានន័យថាបន្ទាប់ពី15នាទីក្រោយចំនួន view នៅលើការ live របស់បងប្អូននឹងធ្លាក់ចុះមកវិញដូច្នេះហើយប្រសិនបើបងប្អូនចង់ឲ្យចំនួន view នៅលើការ live របស់បងប្អូនមានរយៈពេលយូរប៉ុន្មាននាទីបងប្អូនអាចចុចចូលជ្រើសរើសទៅលើ service ដែលមានរយៈពេលប៉ុណ្ណឹងបានដោយសារតែខាង service យើងខ្ញុំគឺវាមាន service ដែលមានរយៈពេលយូររហូតដល់150នាទីបងប្អូនហើយចំពោះរាល់ service ទាំងអស់គឺសុទ្ធតែមានតម្លៃស្រាប់ៗនៅលើនឹងតែម្ដងបងប្អូនមិនត្រឹមតែប៉ុណ្ណោះគឺវាមានតម្លៃសមរម្យមែនទែនហើយចំពោះតម្លៃគឺវាអាចនឹងទាបឬក៏ខ្ពស់ទៅតាមប្រភេទ service នីមួយៗនឹងដូចគ្នាបងប្អូនបើនិយាយអំពី quality របស់ service ទាំងអស់នោះវិញគឺធានា quality ជូនដល់បងប្អូនដូចគ្នាដូច្នេះហើយបងប្អូនស្រឡាញ់ពេញចិត្តទៅលើ service មួយណាបងប្អូនអាចចុចចូលជ្រើសរើសប្រើប្រាស់ទៅលើ service មួយនឹងបានហើយសម្រាប់ខ្ញុំគឺខ្ញុំជ្រើសរើសទៅលើ service Facebook Live Stream View Max 500K ដែលមានរយៈពេល15នាទីនៅពេលដែលបងប្អូនបានចុចចូលជ្រើសរើស service រួចរាល់អស់ហើយបងប្អូនអូសមកក្រោមទៀតមកបងប្អូននឹងឃើញមានពាក្យ link នៅខាងក្រោម service ហ្នឹងនៅត្រង់កន្លែង link នេះផងដែរគឺជាកន្លែងសំខាន់ជាងគេនៅក្នុងវីដេអូមួយនេះគឺតម្រូវបងប្អូនចូលទៅ copy link live របស់បងប្អូនចូលដើម្បីទាញយក link live របស់បងប្អូនបានបងប្អូនចូលទៅកាន់ការ live របស់បងប្អូនមកហើយខ្ញុំនឹងជ្រើសយក live មួយនេះដើម្បីធ្វើជាឧទាហរណ៍បង្ហាញដល់បងប្អូននៅលើការ live របស់បងប្អូនបងប្អូននឹងឃើញមានសញ្ញាព្រួញសម្រាប់ឲ្យបងប្អូន share បងប្អូនចុចចូលទៅលើសញ្ញាព្រួញនឹងបាន។ ហើយបន្ទាប់មកបងប្អូននឹងឃើញមានពាក្យ copy link នៅខាងក្រោមនេះបងប្អូនអាចចុចចូលទៅលើពាក្យ copy link នឹងបានបន្ទាប់ពីបងប្អូនបាន copy link live របស់បងប្អូនរួចរាល់អស់ហើយបងប្អូនអាចចូលទៅកាន់ website យើងវិញដើម្បី paste link live របស់បងប្អូនចូលហើយបន្ទាប់ពីនឹងមកទៀតនោះគឺបងប្អូនអាចចូលទៅបំពេញចំនួន view ដែលបងប្អូនចង់ boost នៅខាងក្រោមនេះបានដែលនៅក្នុងហ្នឹងគឺបងប្អូនអាចដាក់បានយ៉ាងតិចចំនួន50 view ហើយយ៉ាងច្រើនរហូតដល់50000 view បងប្អូនពិតជាច្រើនមែនតើដូច្នេះហើយបងប្អូនអាចដាក់ចំនួន view ដែលបងប្អូនចង់បង្កើននៅលើការ live របស់បងប្អូនទៅតាមតម្រូវការរបស់បងប្អូនបានសម្រាប់ខ្ញុំធ្វើជាឧទាហរណ៍បង្ហាញដល់បងប្អូនគឺខ្ញុំដាក់ត្រឹមតែចំនួន50 view ទេហើយចំពោះ charge នៅខាងក្រោមហ្នឹងវាគឺជាតម្លៃសេវាកម្មតម្លៃសេវាកម្មនឹងទៀតសោតគឺវានឹងគិតឲ្យបងប្អូន auto ទៅតាមចំនួន view ដែលបងប្អូនបានដាក់នៅខាងលើជាឧទាហរណ៍ដូចខ្ញុំបានដាក់ត្រឹមចំនួន50 view អញ្ចឹងតម្លៃសេវាកម្មគឺស្មើនឹង0.034សេនក៏ប៉ុន្តែប្រសិនបើបងប្អូនដាក់ចំនួន view នៅខាងលើនឹងច្រើនជាងនេះបងប្អូននឹងឃើញតម្លៃសេវាកម្មនៅខាងក្រោមនឹងវាអាចនឹងប្រែប្រួលកើនឡើងទៅតាមចំនួន view ដែលបងប្អូនបានដាក់នឹងដូចគ្នាឧបមាថាខ្ញុំបង្កើនចំនួន view ពី50មក500ចឹងបងប្អូននឹងឃើញតម្លៃសេវាកម្មនៅខាងក្រោមនឹងប្រែប្រួលកើនឡើងមក0.34សេនវិញមិនថាបងប្អូនដាក់ចំនួន view នៅខាងលើនឹងចំនួនប៉ុន្មានឬក៏ច្រើនប៉ុណ្ណានោះទេបងប្អូនក៏តម្លៃសេវាកម្មនៅខាងក្រោមនឹងគឺនឹងគិតឲ្យបងប្អូន auto ស្រាប់ស្រាប់តែម្ដងដែលបងប្អូនអត់ចាំបាច់ពិបាកគិតថាចំនួន view ដែលបងប្អូនបានដាក់ប៉ុណ្ណឹងបងប្អូនត្រូវចំណាយតម្លៃសេវាកម្មប៉ុន្មាននោះទេបងប្អូនហើយ description នៅខាងក្រោមនេះវាគឺជា description របស់ service ដែលបងប្អូនបានចុចចូលជ្រើសរើសនៅខាងលើបងប្អូនអាចចូលទៅអាន description នឹងបានហើយមុនពេលដែលបងប្អូនចុចចូលទៅលើពាក្យថា submit បងប្អូនអាចអូសឡើងលើឡើងវិញដើម្បីពិនិត្យផ្ទៀងផ្ទាត់ថារាល់ service ទាំងអស់បងប្អូនបានចុចចូលជ្រើសរើសបានត្រឹមត្រូវជាពិសេសគឺ link live របស់បងប្អូនបងប្អូនបានបំពេញបានត្រឹមត្រូវប្រសិនបើបងប្អូនជ្រើសរើសក៏ដូចជាបំពេញបានត្រឹមត្រូវអស់ហើយបងប្អូនអាចចុចចូលទៅលើពាក្យថា submit នៅខាងក្រោមនឹងបាននៅពេលដែលបងប្អូនបានចុចចូល submit រួចរាល់បងប្អូននឹងឃើញមានពាក្យថា your order received ដែលវាដូចជាវិក័យប័ត្រមួយបញ្ជាក់ប្រាប់បងប្អូនថាបងប្អូនបានចុចចូលធ្វើសេវាកម្មមួយនឹងដោយជោគជ័យហើយចំពោះរយៈពេលរងចាំបងប្អូនអាចរងចាំរយៈពេល5នាទីឬក៏យូរជាងនេះតិចតួចទៅតាម service ដែលបងប្អូនបានចុចចូលជ្រើសរើសនោះបងប្អូននឹងឃើញចំនួន view នៅលើការ live របស់បងប្អូនកើនឡើងទៅតាមចំនួន view ដែលបងប្អូនបាន boost ក៏ប៉ុន្តែអត់តម្រូវបងប្អូនរងចាំនៅក្នុង website នឹងទេគឺបងប្អូនអាចចុច clear ចេញពី website នឹងវិញបានហើយសម្រាប់ការ boost view live Facebook ជាមួយនឹង website JSMM គឺមានតែប៉ុណ្ណឹងទេបងប្អូនវិធីធ្វើគឺពិតជាងាយស្រួលមែនទែនបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនឹងបានធានាថាបងប្អូនចំណាយតិចប៉ុន្តែបងប្អូននឹងទទួលបានប្រសិទ្ធភាពពិតៗដូច្នេះសម្រាប់វីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរបងប្អូនប្រសិនបើបងប្អូនមានចម្ងល់នៅត្រង់កន្លែងណាមួយបងប្អូនអាច comment នៅខាងក្រោមវីដេអូមួយនេះបានអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូពីដើមដល់ចប់ហើយក៏សូមអធ្យាស្រ័យផងដែរប្រសិនបើមានពាក្យពេចន៍ខុសឆ្គងឬក៏សំឡេងរំខានណាមួយជម្រាបលាបងប្អូនជួបខ្ញុំនៅវីដេអូក្រោយ។